ព្រោះអីគាត់ស្អប់ពីស្នាមណាសម្រាប់រនអ្នកណានឹងរកពូម្នាក់ដែលអន់ចរិតនឹងណាអ្នកណាផ្ទះខ្ញុំដូចជាអត់មានទេគឺឈ្មោះឆ្លាំងនឹងណានាងគឺពូឆ្លាំងនឹងឯងគាត់ទៅស្រុកបាត់ហើយបានសម្រាប់មកអញ្ចឹងប្រសាហើយខ្ញុំចង់បបួលសម្រាប់ទៅផ្ទះវាសនាថាម៉េចទៅផ្ទះវាសនាអូយមិនទៅទេចាថាម៉េចក្រែងសម្រាប់ទុំម្ដាយវាសនាជាម៉ែធွာឯងចាមែនបើមែនមិនក៏មិនជូនខ្ញុំទៅចាជូនទៅបានតែហាមិនឲ្យលុបខ្លាមយើងទេនាងចឹងខ្ញុំទៅផ្លាស់ស្លៀកបំពាក់សិនចាអញ្ជើញវាសនាគេចេញទៅមុននេះបន្តិចបើក្មួយមានការអីអាចផ្ដាំផ្ញើជាមួយមីងក៏បានដែរតែគេមានប្រាប់ថាទៅណាទេមីងវាសនាមិនបានប្រាប់ផងក្មួយណែមីងសុភាពជំងឺបានធូរស្រាលខ្លះទេធូរស្រាលឲ្យក្មួយហើយបាត់តាណាបានជាម្ដាយឃើញមកលេងនឹងមីងអញ្ចឹងសម្រាញ់រវល់ទៅស្រុកទៅជួយស្ទូងដកពុកហើយមើលដៃសម្រាញ់ឲ្យខូចអស់ហើយណែមីងសុភាពជំងឺបានធូរស្រាលខ្លះទេធូរស្រាលឲ្យក្មួយហើយបាត់តាណាបានជាម្ដាយឃើញមកលេងនឹងមីងអញ្ចឹងសម្រាញ់រវល់ទៅស្រុកទៅជួយស្ទូងដកពុកហើយមើលដៃសម្រាញ់ឲ្យខូចអស់ហើយអ្នកមីងជំងឺអ្នកមីងគួរតែទៅមន្ទីរពេទ្យអាចគ្រូពេទ្យពិនិត្យតើមានជំងឺអ្វីខ្លះដែលត្រូវប្រើថ្នាំអីឆាប់ជាសំខាន់គឺប្រាក់ណាក្មួយបានអ្នកមីងអញ្ចឹងតែពួកក្មួយទាំងអស់អាចជួយអ្នកមីងបានមីងអរគុណហើយសូមទទួលនៅទឹកចិត្តដ៏ល្អនេះទុកក្នុងចិត្តសូមទោសមីងត្រូវការសម្រាប់ចាអញ្ជើញតោះទៅវិញសង្វេគចិន្តារងវេទនីមិនហ៊ានទៀមទាក្តីសុខបៀមតុងខាបជាយាមប្រឹងដាទៅមុខរងអោងមេដាមេម៉ាយផាយដីនេះគ្មានក្តីមេត្តាមេដាឲ្យខ្ញុំទូលទុំការទ្វេយំអមម្ដាយរូបកូនមិនចង់ឃ្លានទេកូននឹកម៉ែនឹកណាស់ម៉ែអើយទាំងភ្នែកកូនឆ្លៀតពេលសំសារភាពរៀបរាប់ប្រាប់ស្រីចិត្តមានដំឡៃគ្មានថ្មីឡើយអូនដឹងការពិតឲ្យចិត្តបងពិតភ័យគេបំភ្លៃក្នុងនៃបងភ្លឹងបងគេប្រជែងដុនដើមយកអូនពីទ្រូងរាំងបេះដូងចោតបងថាក្បត់ចិត្តស្នេហ៍ស្មោះមិនដុំលួចដូរមានថ្មីមិនកាឡៃឆ្នៃលួចលាក់ពុតត្បត់មិនសមគេហែកហួរចូលតួកំសត់ឲ្យអូនជឿសុំកើតចិត្តស្អប់បងគេបោកបញ្ឆោតឲ្យបងរួមសំដែងពិតជាស្ដែងគេលួងប្រឡែងផ្លន់បេះដូងបងកាច់បងខូចទុំលាក់ទុះលើបងដាក់បេះដូងឲ្យមកអរ៉ាញាក់ខ្លួនថ្ងៃនេះពេលអូនប្រកាន់ខឹងបងទើបដឹងថារឿងទាំងនឹងគ្រោះនាងណា
គេមានបំណងអុចអាលឲ្យក្តៅផ្សា